This is V-Rock and Niang. We hope you had a good time. Thank you so much for coming. ខ្ញុំបាទសំផ្លៃលោកដើកណ្ដាលលោកឡើងដាក់ភពភិមដាកាស្នើតម្រងជើងការលោកមេបាសូមអនុញ្ញាតលើខាត់ប្រណបត្តិឯកឧត្តមលោកជំទាវជាកតយុត្តជាទីគោរពរាប់អានក្នុងវេលាក្រនេះដល់យល់ឃើញថាលោកមេបាធម្មមេត្តាបិតាខាងកូនក្រមុំជាលោកសង្ឃសុភាពទាំងស្រីផានបរកតលោកបានគាំទ្រជាមកគណៈដល់លោកជាងុយនិងស្រីសុភីសុធាជាលោកអ្នកតាមការមេត្តា